New Ford Ranger 2016គ្មានអ្វីបរិសុទ្ធជាងក្តីស្រឡាញ់របស់អ្នកចំពោះគ្រួសារឡើយដូច្នេះហើយអ្នកតែងតែផ្ដល់នូវអ្វីដែលល្អបំផុតទៅពួកគេអង្គរពូរ៉ូបរិសុទ្ធដោយក្តីស្រឡាញ់របស់អ្នកម្ដាយចំពោះកូនវត្ថុសន្សំសំចៃថាវិការច្រើនប៉ុន្តែតើលោកអ្នកដឹងទេថាមានវិធីម្យ៉ាងដែលជួយសន្សំសំចៃថាវិការច្រើនជាងនេះទៅទៀតសូមណែនាំម៉ាស៊ីនត្រជាក់ Inverter V របស់ LG កាន់តែវៃឆ្លាតជាងមុនដែលលោកអ្នកអាចវិជាបានជាមួយនឹងការសន្សំសំចៃថាមពល4ដំណាក់កាលដើម្បីសន្សំសំចៃថាវិការជូនលោកអ្នកចាប់ផ្ដើមប្រើ Inverter V របស់ LG ដើម្បីសន្សំសំចៃថាវិការបន្ថែមទៀត LG Inverter Vលោកណារីខ្ញុំបាទសូមជម្រាបសួរលោកបាទអាចនឹងសួរបាទបាទលោកណារីឥឡូវនេះខ្ញុំឃើញលោកកំពុងតែកំពុងជួសជុលថ្មដាំតុកតតុកតហ្នឹងហើយព្យាបាលមានបំណះជាច្រើនទៀតហើយខ្ញុំឆ្ងល់ថាមែនតើទឹកជាជំនាញមួយឬយ៉ាងម៉េចព្យាបាលថ្មហ្នឹងលោកណារីបាទតាប៉ិតតែក្រុមខ្ញុំខំប្រាក់ថ្មភាសាខ្មែរយើងខ្ញុំហៅលេងថាពេទ្យថ្មពីព្រោះការដែលខ្ញុំមកព្យាបាលនេះគឺថ្មជាថ្មមានជំងឺចាស់ទឹកទ្រូមដូចមនុស្សចាស់អញ្ចឹងយើងនិយាយត្រកាព្យាបាលសម្រាប់យីច្រើនដែលយើងអាចយកមកពីមន្ទីរពេទ្យយកមកប្រើក្នុងការជួសជុលថ្មហ្នឹងបាទជំនាញហ្នឹងតាមពិតទៅយើងត្រូវរៀនសូត្រជាយូរណាស់មកហើយបាទបានយើងចេះប៉ុន្តែដោយសារសុខភាពយើងមិនទាន់មានសាលាដែលបើកបង្រៀនផ្ទាល់ចំពោះប្រធានបទក្នុងការអភិរក្សថ្មហ្នឹងបាទអញ្ចឹងជំនាញដែលពួកខ្ញុំចេះដែលខ្ញុំចេះដល់ថ្ងៃហ្នឹងគឺខ្ញុំចេះតាមរយៈអង្គការអន្តរជាតិដែលខ្ញុំធ្លាប់រួមធ្វើការជាមួយគេកន្លងមកតាំងពីឆ្នាំ1994ខ្ញុំធ្វើការជាមួយគេបាទបាទ94មកដល់97ខ្ញុំធ្វើការជាមួយក្រុមអាឡម៉ង់ចាប់ពី97ដល់2007ហើយបើខ្ញុំសម័យខ្ញុំធ្វើការជាមួយអាឡម៉ង់ដែរតែយើងសហការជាមួយអញ្ញាធិការអបតារាជាមួយក្រសួងដើម្បីយើងមករៀនយកចំណេះវិជ្ជាយកទៅប្រើប្រាស់នៅក្នុងមន្ទីរឬក៏បំរើប្រទេសជាតិទាំងអស់គ្នាអ្នកដែលចេះតិចតែបង្រៀនអ្នកចេះច្រើនពួកយើងអត់តាន់មានសាលាណាមួយបញ្ជាក់ថា certificate ចេញពីសាលានោះទេបាទអត់តាន់មានសាលាបង្រៀនការព្យាបាលថ្មទេបាទបាទព្រោះតាមពិតទៅយើងមានបទពិសោធន៍ច្រើនហើយប៉ុន្តែដោយសារយើងឆ្លងកាត់ចំនួនផ្នែកក្រហមនេះយើងបាត់បង់ធនធានមនុស្សបាទអញ្ចឹងដល់សម័យនេះយើងត្រូវការធនធានមនុស្សនឹងដើម្បីធ្វើការនឹងបន្តទៅមុខទៀតដូចជាការពីឆ្នាំ80ជាងយើងចេះតិចតួចដែលសល់ពីជនមេកាហូមគាត់សល់ពីរស់ជីវិតពីជនប្រពតគាត់មកជួយធ្វើការដើម្បីបង្ហាត់មេវិញប៉ុន្តែឥឡូវនេះយើងមេវិញខំប្រឹងរៀនថែមទៀតដើម្បីយកចំណេះដឹងមកអភិវឌ្ឍប្រទេសយើងមានប្រសាទជាច្រើនបាទហើយមានការកកកានក៏ច្រើនដែរបាទអញ្ចឹងយើងត្រូវការអ្នកជំនាញដើម្បីឲ្យប្រសាទទាំងអស់ហ្នឹងនៅគង់វង្សនៅផ្នែកចំណងក្រយើងត្រូវធ្វើអ្វីអ្វីឲ្យបានជប់លប់ឲ្យបានយូរអង្វែងសម្រាប់មេចំណុចក្រោយបាទលោកមានប្រសាអំពីការព្យាបាលថ្មឲ្យខ្ញុំនឹងចូលជំនាញសួរលោកឲ្យកាន់តែជ្រៅបន្តិចឥឡូវនេះថ្មដែលឈឺនឹងជាថ្មប្រភេទយ៉ាងដូចម្ដេចបាទចា
ទីទូទៅនៅប្រទេសកម្ពុជាយើងប្រាសាទដែលជួសដែលកសាងប្រាសាទគឺប្រើថ្មភក់បាទថ្មបាយក្រៀមហើយនឹងឥដ្ឋប៉ុន្តែមុខជំនាញទាំងអស់ហ្នឹងត្រូវមានការជំនាញផ្សេងៗគ្នាចំណែកពួកខ្ញុំគឺខ្ញុំយកជំនាញខាងថ្មបាទខ្ញុំហៅថាថ្មភក់ថ្មភក់ហ្នឹងគឺជាថ្មដែលមានគុណភាពមួយខុសគ្នាដែរពេលមានថ្មខ្លះពណ៌អង្គក្រហមពណ៌លឿងពណ៌អង្គប្រផេះហើយមានគុណភាពខុសគ្នាហ្នឹងតាក់ទងទៅលើអ្នកដែលជាសាស្ត្រដែលគេសិក្សាអំពីថ្មហើយថ្មភក់ដែលយើងឃើញនេះគឺជាប្រភេទថ្មភក់ដែលគេស្គាល់ថាយកមកពីជើងភ្នំគូលែនថ្មនេះបាទហើយថ្មនេះគឺថ្មយកពីប្រាសាទបាគងដែលមានអាយុជិត1000ឆ្នាំហើយថ្មនេះ1000ឆ្នាំបាទបាទព្រោះប្រាសាទបាគងថ្មនេះវាធ្លាក់បាក់បែកនៅនឹងប្រាសាទបាគងតែដល់យើងដឹកជញ្ជូនមកទីនេះដើម្បីព្យាបាលព្រោះបើយើងឃើញពីដំបូងថ្មហ្នឹងរាប់រយរំដែកមុនពេលកាត់ជាផ្ដែរហ្នឹងឡើងវិញពួកខ្ញុំបានចំណាយពេលជាងកន្លះឆ្នាំហើយដើម្បីជាបាល់រាប់រយរំដែកស្វ័យរំដែកដែលវាបែកបាក់ឃើញនេះកន្លែងឲ្យមកធំទៅឡើងវិញបាទជាប់ចឹងឡើងវិញគឺរយៈពេលជាងកន្លះឆ្នាំហើយមកបាននេះបាទបាទប៉ុន្តែរំដែកខ្លះយើងមិនទាន់រកឃើញទេថាជាបែកតិចចុងពុំដឹងបាទប៉ុន្តែយើងព្យាយាមយ៉ាងណាធ្វើឲ្យមានរូបរាងផ្ដែរហ្នឹងឡើងវិញថាជាអនាគតគេអាចយកទៅដាក់កន្លែងដើមវិញឬយ៉ាងម៉េចសងឬអាញាធោតែគេអ្នកចាត់ចែងទៅមុខបាទព្យាបាលថ្មពិបាកប៉ុណ្ណាទៅលោកលោកណារីព្យាបាលថ្មវាពិបាកណាស់បើយើងប្រើថ្នាំខុសធ្វើឲ្យថ្មហ្នឹងមានបញ្ហាជំងឺកាន់ធ្ងន់ធ្ងរទៅទៀតកាន់តែគួយបាទអញ្ចឹងហើយយើងចាំថាមានប្រើសារ៉ាងបាញ់ពង្រឹងកន្លែងណាដែលយើងសៀតទៅផុតផុយយើងមានថ្នាំដែលយើងជួសរោមយ៉ាងឬយើងចាក់ថ្នាំយ៉ាងបាទយើងបាញ់នេះដើម្បីឲ្យថ្មហ្នឹងវារឹងឡើងវិញជាប់ឡើងវិញមានសារ៉ាងដែរសារ៉ាងទៅឲ្យលោកណារីបង្ហាញតិចមកថាគេចាក់ថ្នាំថ្មចាក់យ៉ាងម៉េចទៅចាក់ថ្នាំថ្មតាមពិតបើយើងមើលអ្នកផ្សេងគេមើលថាគេសើចគេថាចាក់ថ្មមកចូលប៉ុន្តែថ្មនេះវាមានរុនញឹសរបស់វាដូចមនុស្សយើងចឹងដូចមនុស្សដែរបាទថ្មនោះមានរុនដង្ហើមហើយរុនដង្ហើមរុនញឹសណាគឺយើងបាញ់ចូលចឹងចឹងតែវាជ្រីបចូលទីក្នុងថ្មធ្វើឲ្យថ្មនោះវារឹងបាទតែពុកភ័យទៅចឹងជារឹងវិញអញ្ចឹងហើយយើងត្រូវដឹងថាវិធីសាស្ត្រក្នុងការព្យាបាលយើងប្រើថ្នាំអីប្រភេទអីបើយើងបាញ់ថ្នាំច្រើនធ្វើឲ្យថ្មហ្នឹងបញ្ហាដែរពីព្រោះថ្មហ្នឹងជាតិរុនញើសយើងបាញ់ត្រូវតែចំនួនណាដែលយើងជំនាញយើងបានរៀនសូត្រថ្នាំមានប្រមាណប្រភេទទៅថ្នាំហ្នឹងមានច្រើនប្រភេទប៉ុន្តែអ្វីដែលគេអាប់ដេតសប្ដាហ៍ថ្ងៃហ្នឹងគេប្រើស៊ីលីកេតដែលនាំចូលមកពីបរទេសនៅមកពីអាល្លឺម៉ង់គេមានប្រភេទថ្នាំម្យ៉ាងដាក់លីបៃអូបិទកន្លែងដែលវាបែកវាបាត់វាប្រេះមកទឹកចូលទៀតហើយកន្លែង300នឹងគឺសម្រាប់បាញ់ពង្រឹងកន្លែងដែលបុកភុយឲ្យវាមុំឡើងវិញហើយចុងបញ្ចប់បើយើងរមដែរមិនឃើញទេយើងធ្វើពិធីលាបបោះរ៉ាពង្រឹងអាបតំណៃតូចតូចនឹងឲ្យវាជាប់ប៉ុន្តែយើងធ្វើយ៉ាងណាក៏ដោយក៏យើងត្រូវការការថែទាំជាប្រចាំព្រោះថ្មដែលចំណាស់ជិត1000ឆ្នាំហើយនឹងទៅបើយើងព្យាបាលហើយក៏ដោយពេលយើងយកទៅដាក់នៅខាងក្រៅវិញវាប៉ះព្រៀងប៉ះទឹកប៉ះខ្យល់វាប្រកាសជាខូចទៀតហើយអញ្ចឹងយើងចាំបាច់ជួសជុលហើយជាងត្រូវការតាមដានជាបាលថែរសាដូចលោកយើងម្ចាស់ចឹងបាទក្រុមការដ្ឋានលោកព្យាបាលថ្មខេត្តផ្ដែរមកពីប្រាសាទបាគោមួយនេះក្រុមការងារប្រមាណរូបដែរដែលធ្វើការនេះបងក្រុមខ្ញុំមានគ្នា6នាក់ដែលធ្វើការនៅក្នុងនេះខ្ញុំក្រុមខ្ញុំមានជាច្រើនចែកជាក្រុមផ្សេងៗគ្នាប៉ុន្តែអ្នកធ្វើការនៅកន្លែងនេះ6នាក់បាទ6នាក់សុទ្ធតែជាជំនាញគ្រូពេទ្យព្យាបាលថ្មបាទតែជំនាញហើយពួកហ្នឹងទាំង6ហ្នឹងគឺក
ក៏ចេះដឹងដោយសារពួកខ្ញុំបង្រៀនពួកពួកនឹងខ្ញុំបានបង្រៀនគេរយៈពេល3ឆ្នាំហើយទំនឹងរៀនចប់ឆ្នាំនេះហើយបាទបាទតែក្រុមខ្ញុំបានបង្រៀនពួកខាងអព្រះធម៌នឹងចំនួន20នាក់ដំបូងឡើងបាទបាទអញ្ចឹងសរុបទៅឥឡូវនៅពេលនេះយើងអាចនិយាយបានថាគ្រូពេទ្យព្យាបាលថ្មជនជាតិខ្មែរមានប្រមាណរូបហើយមានបើសិននិយាយពីក្រុមផ្សេងទៀតគេមានច្រើនដូចជាក្រុមខាងនៅអង្គរវត្តក៏មកឡងដែរ JCP គេមានក្រុមគេផ្សេងទៀតចំណែកក្រុមខ្មែរដែរជនជាតិខ្មែរតែគេមានបរទេសគេអ្នកផ្ដល់ថវិកានិងបច្ចេកទេសបន្ថែមបាទគេដឹកនាំទៅលើណាប៉ុន្តែក្រុមជុំនោះគឺធ្វើអំពីទឹកខ្មែរសុទ្ធមានតែម្នាក់គត់គេមកជា advisor ប៉ុន្តែបច្ចេកទេសក្នុងការជួសជុលគឺក្រុមខ្ញុំខ្មែរគ្នាឯងទាំងអស់រៀនជួសជុល New Ford Ranger 2016គ្មានអ្វីបរិសុទ្ធជាងក្តីស្រឡាញ់របស់អ្នកចំពោះគ្រួសារឡើយដូច្នេះហើយអ្នកតែងតែផ្ដល់នូវអ្វីដែលល្អបំផុតទៅពួកគេអង្គរពូរ៉ូបរិសុទ្ធដោយក្តីស្រឡាញ់របស់អ្នកម្ដាយចំពោះកូនអាសៀនត្រាចាប់អ៊ីនវ៉ាត់ធើសំសំសំចៃថាវិការច្រើនប៉ុន្តែតើលោកអ្នកដឹងទេថាមានវិធីម្យ៉ាងដែលជួយសន្សំសំចៃថវិកាច្រើនជាងនេះទៅទៀតសូមណែនាំម៉ាស៊ីនត្រជាក់ Invertavi របស់ LG កាន់តែវៃឆ្លាតជាងមុនដែលលោកអ្នកអាចវិជាបានជាមួយនឹងការសន្សំសំចៃថាមពល4ដំណាក់កាលដើម្បីសន្សំសំចៃថវិកាជូនលោកអ្នកចាប់ផ្ដើមប្រើ Invertavi របស់ LG ដើម្បីសន្សំសំចៃថវិកាបន្ថែមទៀត LG Invertavi លោកអាចនិយាយអំពីមោទនៈភាពនៃវិជ្ជាជីវៈមួយនេះជាដែលខ្ញុំនិយាយថាជាវិជ្ជាជីវៈដ៏កម្រមួយពិបាកនឹងមានព្រោះដូចលោកមានប្រសាទពីខាងដើមសូម្បីតែសាលាក៏អត់មានដែរដូច្នេះលោកចេះជំនាញនេះហើយជាជំនាញដែលត្រូវតែផ្សារភ្ជាប់ជាមួយនឹងការអភិរក្សប្រាសាទអង្គរវត្តឬក៏ប្រាសាទបុរាណខ្មែររាប់ពាន់ឆ្នាំទៅទៀតលោកមានមោទនៈភាពប៉ុណ្ណាចំពោះជំនាញនេះខ្ញុំគិតថាខ្ញុំមានមោទនៈភាពខ្លួនឯងព្រោះខ្ញុំដឹងថាខ្ញុំបានរៀនសូត្រនៅមហាវិទ្យាល័យទីបញ្ញាទេប៉ុន្តែខ្ញុំបានធ្វើការជាប់ជាប្រចាំជាមួយអង្គការខ្ញុំធ្វើតាំងពី94ធ្វើជាមួយជនជាតិហុងគ្រីជនជាតិអង់គ្លេសដល់96ដល់97ខ្ញុំធ្វើការជាមួយអាឡឺម៉ង់កន្លែងនោះហើយដែលខ្ញុំបានរៀនសូត្រច្រើនការឋានជួសជុលនៅប្រាសាទអង្គរវត្តបើយកលោកទៅអង្គរវត្តឃើញទីជាច្រើននៅប្រាសាទអង្គរវត្តកន្លែងនោះហើយដែលខ្ញុំបានរៀនសូត្រជំនាញទាំងអស់ហ្នឹងបន្ថែមទៀតរហូតដល់សប្ដាហ៍ថ្ងៃចំណេះដឹងដែលខ្ញុំហ្នឹងខ្ញុំចេះកន្លងមកហ្នឹងគឺយើងមិនត្រឹមតែរៀនសូត្រនៅនឹងកន្លែងទេយើងទៅបានទៅអនុវត្តផ្ទាល់នៅប្រទេសគេគេអញ្ជើញយើងទៅចូលរួមសិក្សារយៈពេល3ខែនៅឡង់នៅអ៊ីតាលីបន្ថែមទៀតយើងយកចំណេះដឹងយើងនឹងមកអនុវត្តផ្ទាល់ហើយយើងចែករំលែកដល់គ្នាយើងអ្នកផ្សេងទៀតដែលគេធ្វើការនៅក្នុងវិស័យហ្នឹងជាមួយយើងទៅបីយើងមិនមែនជាអ្នកវិទ្យាសាស្ត្រជំនាញ 100% ប៉ុន្តែយើងចែករំលែកអ្វីដែលយើងបានរៀនសូត្រពីក្រៅមកបានរៀនសូត្រពីអ្នកជនបរទេសមកដើម្បីយកមកនាំគ្នាអភិរក្សសំណង់របស់យើងប្រាសាទរបស់យើងបាទបាទជាជំនាញដ៏កម្រក៏ប៉ុន្តែការទទួលខុសត្រូវខ្ញុំគិតថាធំមែនទែនពីព្រោះបើដូចលោកមានប្រសាទអញ្ចឹងបើព្យាបាលមិនស្រួលទេថ្មកាន់តែខូចខាតដូច្នេះជាការងារធ្ងន់សម្រាប់លោកទេបាទបើនិយាយពីជំនាញថ្មហ្នឹងគឺវាពិបាកព្រោះបើសិនយើងដូចយើងព្យាបាលបើសិនយើងប្រើថ្នាំខុសប្រើបច្ចេកទេសខុសធ្វើថ្មនឹងខូចយើងដឹងថាថ្មនឹងជាវត្ថុបុរាណដែលមានតម្លៃកាត់ថ្លៃមិនបានបើមិនយើងធ្វើឲ្យខូចបញ្ហាណាមួយដោយសារក្រុមយើងខ្វះបច្ចេកទេសខ្វះជំនាញយើងប្រកាសវាប្រឈមមុខនឹងវត្តសាសហើយបើយើងធ្វើឲ្យខូចចា
អញ្ចឹងហើយបានជាក្នុងការប្រើនេះគេរយៈពេលយូរហើយធ្លងហើយស្រាវជ្រាវធ្វើផងស្រាវជ្រាវផងបន្ថែមផងដើម្បីជៀសវាងការខូចខាតទៅលើថ្មទាំងឡាយដែលយើងយកមកព្យាបាលនោះដូចជារាប់ពាន់ឆ្នាំហើយយើងមានតម្លៃខ្លាំងមែនទែនរាប់ពាន់ឆ្នាំហើយដែលពីយើងធ្វើទៅឲ្យខូចប្រកបថាយើងមានវិបត្តិសារ័យហើយខ្លួនយើងបើយើងធ្វើបិខូចដូចពេតអញ្ចឹងកាលណាយើងជៀសបាល់ទៅលើគេមានជំងឺនៅតែខ្លាំងឡើងពេតហ្នឹងប្រកបជាប្រជុំមុខនឹងច្បាប់ចំពោះនឹងវិបត្តិសារ័យខ្លួនឯងដែលធ្វើការអត់ជំនាញបាទបាននេះថាលោកកំពុងតែឈរនៅលើគេហៅថាការទទួលខុសត្រូវពីរមួយលោកគឺជាអ្នកជួយស្ដារជួយស្រោចស្រង់ជីវិតប្រាសាទបុរាណខ្មែរប៉ុន្តែមួយវិញទៀតប្រសិនបើមានការធ្វើប្រហែសលោកគឺជាអ្នកបំផ្លាញថ្មបុរាណខ្មែរវិញបាទហ្នឹងហើយជាចំណុចមួយដែលពួកខ្ញុំមុននឹងធ្វើកន្លែងណាយើងត្រូវសិក្សាឲ្យបានច្បាស់យើងនិយាយពីដំណាក់កាលក្នុងការសិក្សាស្រាវជ្រាវមុនពេលដែលយើងយកជួចជុលនៅកន្លែងណាមួយយើងត្រូវសិក្សាឲ្យបានច្រើនពីព្រោះឯកសារជាពិសេសជាចងក្រងឯកសារបើយើងមានឯកសារមុនពេលយើងធ្វើរូបស្ថានភាពរបស់ថ្មនោះយ៉ាងម៉េចខូចយ៉ាងម៉េចហើយយើងគិតថាយើងចងស្រង់ឯកសារមុនពេលធ្វើសភាពយ៉ាងនេះពេលកំពុងធ្វើវាមិនចេះហើយពេលធ្វើហើយវាមិនចេះយើងត្រៀមធៀបបានហើយឯកសារទាំងអស់នោះទុកសម្រាប់ចំនួនក្រោយគេដឹងថាពេលយើងធ្វើនឹងយើងព្យាបាលយ៉ាងម៉េចយើងប្រើវត្ថុធាតុអីខ្លះមកព្យាបាលនឹងតែវត្ថុធាតុនឹងវាផ្ដល់ផលប៉ះពាល់ដល់ថ្មនឹងឬប្រាសាទនឹងទេបើសិនជាមានផលប៉ះពាល់គេចំនួនក្រោយគេអាចសិក្សាបន្ថែមទៀតដើម្បីជៀសវាងការខូចខាតពីព្រោះចំនួនមួយទៅចំនួនមួយមិនមានមានន័យថាយើងចេះជាងគេទេព្រោះគេអភិវឌ្ឍបច្ចេកវិទ្យានឹងវាអភិវឌ្ឍរហូតអញ្ចឹងអ្វីដែលយើងធ្វើយើងត្រូវតែមានកត់ត្រាឯកសារឲ្យបានច្បាស់លាស់ទុកសម្រាប់ផ្ទៃផ្ទៃចំនួនក្រោយដែលគេមកសិក្សាបន្តពីយើងធ្វើការងារឲ្យបានតែប្រិតតែប្រសើរឡើងបាទលោកមានដែរឆ្លោះធ្លួយទេឆ្លោះធ្លួយធ្វើឲ្យខូចមិននិយាយពីផ្ទាំងថ្មមួយនេះទេក៏ប៉ុន្តែផ្ទាំងថ្មផ្សេងផ្សេងពីមុនមកចាំពិតអត់យើងអត់មានឆ្លោះធ្លួយទេឬវត្ថុបុរាណនេះប៉ុន្តែយើងមានមកខ្លះលើថ្មថ្មីពីព្រោះមុនពេលដែលយើងចាប់ផ្ដើមធ្វើនៅថ្មបុរាណណាមួយយើងត្រូវពិសោធន៍នៅលើថ្មថ្មីសិនបើសិនយើងមានកំហុសមិនម៉េចវាបង្រៀនយើងនឹងតាមរយៈថ្មថ្មីរបស់ថ្មីដែលយើងយកមកសាកហ្នឹងបាទអញ្ចឹងយើងត្រូវចាំបាច់ណាត្រូវតែពិសោធន៍ឲ្យបានច្រើនមុនពេលយើងយកមកអនុវត្តផ្ទាល់នៅលើចម្លាក់ឬក៏ប្រាសាទយើងបាទលោកគឺថាលោកនិយាយខ្លួនឯងមិនថាលើកតម្កើងខ្លួនឯងទេក៏ប៉ុន្តែអាចនិយាយហ៊ាននិយាយខ្លួនឯងទេថាលោកគឺជាអ្នកស្រោចស្រង់ថ្មប្រាសាទបុរាណខ្មែរមួយរូបក្នុងចំណោមអ្នកជាច្រើនរូបខ្ញុំមិនហ៊ានអួតថាខ្ញុំជួយសង្គ្រោះទេប៉ុន្តែខ្ញុំបានព្យាយាមជួយតាមសមត្ថភាពដែលខ្ញុំមានដើម្បីជួយស្រោចស្រង់ប្រាសាទយើងព្រោះកាលតែខ្ញុំមកឃើញប្រាសាទយើងដំបូងយើងមានការខ្លោចផ្សារណាឃើញប្រាសាទយើងដួលរលំបាក់បែកគេដាប់គេឆ្លាក់យើងស្ដាយណាព្រោះដូនតាយើងបានបន្សល់ទុកឲ្យយើងហេតុអីក៏យើងមិននាំគ្នាការពារយើងតែយើងនាំនេះបំផ្លាញទៅវិញយើងមិនកើតស្ដាយណាយ៉ាងហើយខ្ញុំមិនអួតថាខ្លួនខ្ញុំជាអ្នកស្រោចស្រង់ប្រាសាទទេប៉ុន្តែជាមនុស្សម្នាក់ក្នុងចំណោមអ្នកទាំងឡាយដែលស្រឡាញ់បតិវិធនបំផន់នឹងមកចូលរួមសង្គ្រោះប្រាសាទឬក៏ចម្លាក់ផ្សេងៗដែលដូនតាយើងបន្សល់ទុកឲ្យលោកចេះជំនាញនេះប្រមាណឆ្នាំហើយខ្ញុំធ្វើការហ្នឹងតាំងពីឆ្នាំ94មកបាននេះខាង21ឆ្នាំហើយបាទតែមុននឹងខ្ញុំក៏ធ្លាប់ធ្វើការជាមួយឥណ្ឌានៅអង្គរវត្តដែរប៉ុន្តែកាលនោះមិនមានអេកសាយច្បាស់លាស់ទេខ្ញុំធ្វើជាកម្មករធម្មតាទេបាទតែអាហ្នឹងឯងជាបទប្រសាទរបស់ខ្ញុំដែរដើម្បីខ្ញុំមកអភិវឌ្ឍចំណេះដឹងរបស់ខ្ញុំជាមួយអ្នកផ្សេងផ្សេងទៀតរហូតដល់សប្ដាហ៍ខ្ល้ายជាជំនាញអ្នកព្យាបាលថ្មបាទបាទជាជំនាញហើយ
ជួយបង្ហាត់ក្មេងក្មេងលើកក្រោយទៀតឲ្យមានជំនាញនឹងបន្តទៀតព្រោះអនាគតទៅយើងត្រូវការមនុស្សច្រើនណាស់ពួកប្រាសាទយើងសៀមរាបនេះរាប់ពាន់ហើយហុចបាទបាទការជួសជុលបើសិនជាដើមមើលគ្រប់ប្រាសាទទាំងអស់គឺយើងមានគ្រប់កន្លែងទាំងអស់យើងត្រូវការស្រោចស្រង់សង្គ្រោះបាទលោកនឹងផ្ទេរចំណេះវិជ្ជានេះទៅកូនរបស់លោកដែរទេឬមួយកូនក្មេងយុវជនជំនាន់ក្រោយបាទសប្តាហ៍នេះខ្ញុំកំពុងផ្ទេរឲ្យព្រោះខ្ញុំមានវគ្គបង្រៀន20នាក់ដែលខ្ញុំជម្រាបចឹងនៅក្នុងអប្សរានេះកាលពីឆ្នាំ2012រហូតដល់ឥឡូវបានចប់មកវគ្គហើយបាទហើយពួកហ្នឹងគេមកធ្វើការនៅប្រែហ្នឹង6នាក់ឯងធ្វើការហ្នឹងអញ្ចឹងខ្ញុំមានបំណងផ្ទេរឬបញ្ចែករំលែកដល់អ្នកទាំងឡាយណាដែលចង់ចេះចង់រៀនសូត្រជំនាញហ្នឹងព្រោះខ្ញុំចាស់ហើយប្រហែលជាប្រហែលហើយខ្ញុំ40ជាងហើយខ្ញុំមានជំងឺតិចទៀតបាទលើឈាមបាទអញ្ចឹងអ្វីដែលខ្ញុំធ្វើសប្បាយគឺខំព្យាយាមសាបព្រោះឬក៏បញ្ចេញចំណេះវិជ្ជាដែលយើងមានហ្នឹងគេចែករំលែកដល់ក្មេងៗចំនួនក្រោយទាំងស្រីទាំងប្រុសឲ្យមកឆ្លាញ់បទពិសោធន៍ឆ្លាញ់ប្រសាទឆ្លាញ់ចម្លាក់របស់យើងដែលដូនតាបន្សល់ឲ្យបើតាមខ្ញុំស្ដាប់ទៅជា20ឆ្នាំហើយដែលលោកឡុងណារីធ្វើការនៅក្នុងប្រាសាទហើយជាពិសេសជាមួយថ្មទៀតសម្រាប់លោកថ្មហើយជាចំណែកមួយជាផ្នែកមួយនៃជីវិតរបស់លោកលោកឆ្លាញ់ថ្មប៉ុណ្ណាទៅបាទអូបើនិយាយពីហ្នឹងឆ្លាញ់ហ្នឹងពិបាកថាប៉ុណ្ណាណាប៉ុន្តែខ្ញុំតែងតែសំបីតែកូនក្មេងតូចតូចដែលពេលខ្ញុំឃើញសំបីតែរឹសកំតិចថ្មគប់លេងអីខ្ញុំប្រាប់ពន្យល់គេដែរក្មេងៗដែលតែតាមប្រាសាទជ្រុះសម្រាមអីផ្ទះផ្ដាស់លើប្រាសាទក៏ខ្ញុំពន្យល់ដែរកូនខ្ញុំក៏ដែរក្មេងៗដែលខ្ញុំបង្រៀនហ្នឹងដែរមិនមែនបង្រៀនតែអភិរក្សទេបរិយមតាំងពីការថែរក្សាទៀតមិនឲ្យអ្វីធួនដែលប៉ះពាល់ទៅនឹងចម្លាក់ថ្មដែលពុកផុយធ្វើឲ្យខូចខាតក៏បានដែរឈើឬក៏ដៃឬថ្មអីដាក់មិនស្រួលក៏ខ្ញុំចាប់អារម្មណ៍ហើយពន្យល់ក្មេងៗហ្នឹងឲ្យយល់ដែរព្រោះដូចនឹងខ្ញុំថាយ៉ាងថ្មដែលអាយុរាប់ពាន់ឆ្នាំហើយគឺប្រៀបដូចមនុស្សចាស់ចឹងណោមអត់មានធ្វើដៃធ្ងន់បានទេយើងចាក់ថ្នាំហ្នឹងធ្លោមធ្លោមឲ្យយើងបាញ់យើងលាបយើងវយធ្វើໄວៗគឺសិតតែធ្លោមទាំងអស់ដើម្បីជៀសវាងការខូចខាតបន្តទៅទៀតបាទបាទជាចុងក្រោយលោកឡុងណារីលោកអាចគិតប៉ាន់ស្មានបានទេថាតើកម្ពុជាយើងត្រូវការអ្នកជំនាញដូចរូបលោកអញ្ចឹងប៉ុន្មានអ្នកទៀតដើម្បីជួយជាកម្លាំងស្រោចស្រង់ប្រាសាទដែលលោកមានប្រសាសន៍ឲ្យរាប់ពាន់ប្រាសាទនៅក្នុងទូទាំងប្រទេសកម្ពុជាដែលកំពុងតែទ្រទ្រង់ដោយបរិយាកាសដោយធម្មជាតិនោះបាទខ្ញុំគិតថាប្រទេសយើងមានប្រាសាទជាច្រើនអញ្ចឹងតម្រូវការក្នុងការអភិរក្សនិងអ្នកជំនាញផ្សេងផ្សេងទៀតមិនមែនតែជំនាញតែខាងអភិរក្សខ្ញុំទេជំនាញផ្សេងផ្សេងទៀតចូលបូករួមបញ្ចូលគ្នាដើម្បីថែរក្សាប្រាសាទទាំងអស់នោះព្រោះនៅតែអប្សរាមួយយើងមានសៀមរាបវាមានប្រាសាទជាច្រើនហើយចុះនៅក្រសួងវប្បធម៌គេក៏មានប្រាសាទជាច្រើនដែលត្រូវទូទៅដែរអញ្ចឹងជំនាញខាងមិនមែនតែខាងខ្ញុំទេដែលត្រូវការតែជាងត្រូវការតាំងពីអាស៊ីតិកអ៊ីនជីនីឬខាងអភិរក្សខាងជួសជុលធ្វើការឬធ្វើការខាងប្រៃឈើខាងទឹកយើងត្រូវមកប្រមូលព្រមគ្នាដើម្បីធ្វើការជាមួយគ្នាដើម្បីបញ្ជារាល់ការហានិភ័យទាំងឡាយដែលកើតមានចំពោះប្រាសាទយើងអញ្ចឹងយើងមិនមែនថាចំណេញខ្ញុំសំខាន់ទេចំណេញណាក៏សំខាន់ដូចគ្នាតកតោនឹងការសង្គ្រោះប្រាសាទរបស់យើងនៅទូទាំងប្រទេសហ្នឹងបាទបាទខ្ញុំសូមអរគុណលោកឡុងណារីដែលបានផ្ដល់បទសម្ភាសដល់សារព័ត៌មានថ្មីថ្មី .com នៅពេលនេះអំពីបច្ចេកទេសនិងការអភិរក្សតាមរយៈការព្យាបាលថ្មបាទបាទអរគុណខ្ញុំអរគុណដែលបានមកសម្ភាសខ្ញុំបានរួមចំណែកក្នុងការផ្សាយចំណេះដឹងរបស់អ្វីដែលខ្ញុំមានដល់ទស្សនិកជនដែលបានស្ដាប់បានឮបានឃើញសង្ឃឹមថា
ជាចំណែកទូចមួយដើម្បីដាស់តឿនដល់អ្នកទាំងឡាយដែលចង់ចេះចង់ដឹងចង់ស្គាល់ពីវត្ថុសិល្បៈបុរាណរបស់យើងបាទអរគុណអរគុណ New Ford Ranger 2016គ្មានអ្វីបរិសុទ្ធជាងក្តីស្រឡាញ់របស់អ្នកចំពោះគ្រួសារឡើយដូច្នេះហើយអ្នកតែងតែផ្ដល់នូវអ្វីដែលល្អបំផុតទៅពួកគេអង្គរបុរោបរិសុទ្ធដោយក្តីស្រឡាញ់របស់អ្នកម្ដាយចំពោះកូនអាសៀនប្រចាំអ៊ីនវ៉ាធើសំសំសំចៃថាវិការច្រើនប៉ុន្តែតើលោកអ្នកដឹងទេថាមានវិធីម្យ៉ាងដែលជួយសំសំសំចៃថាវិការច្រើនជាងនេះទៅទៀតសូមណែនាំម៉ាស៊ីនត្រជាក់ Invertavi របស់ LG កាន់តែវៃឆ្លាតជាងមុនដែលលោកអ្នកអាចវិជាបានជាមួយនឹងការសន្សំសំចៃថាមពល4ដំណាក់កាលដើម្បីសន្សំសំចៃថាវិការជូនលោកអ្នកចាប់តាមប្រើ Invertavi របស់ LG ដើម្បីសន្សំសំចៃថាវិការបន្ថែមទៀត LG Invertavi